សម័យកាលចលាចលដែលគេស្គាល់ថារាជការច្បាំងនៃនគរទាំង7បានប្រគួតប្រជែងគ្នាពីបានខ្លាយទៅជាការលាក់បាំងនៃការពុតដែលជាបញ្ហាប្រវត្តិសាស្ត្ររបស់ប្រទេសចិនអស់រយៈពេលជាយូរលង់ណាស់មកហើយឈ្នះជាស្ដេចចាញ់ជាទាសករវាបានកំដរខ្សែវាសនានារីម្នាក់ឲ្យធ្លាក់ចូលក្នុងវិថីជីវិតមួយដ៏វែងឆ្ងាយរាជបល្ល័ង្កទឹកដីនិងសេចក្តីស្រឡាញ់តាទីបំផុតចំណងនេះអាចស្រាយបានដែរទេទទួលសិទ្ធិបដិញ្ញមុខដោយក្រុមហ៊ុន PPCTV រឿងវីរៈនារីប្រឡូកពិភពគុណមាន